ិសាកម្ពុជាសេនាគុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងអេស្ប៉ាញទឹកទី1រកុនបាទគូទី5គូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងអេស្ប៉ាញបាទប៉ូមេដូសាមកពីទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញមកចង់សាកបាច់គុនជាមួយខ្លាចាស់បាទកំពុលបាច់បុកឌឺបនសាមេតអូយបាទបនសាមេតនេះវាយតែខ្ញុំនៅក្មេងៗទើបចេះសិលាខោបាទបាទបនសាមេតប្រាក់ទៅមួយចាំអោចេះតែបាត់ចាប់បានសុំឃើញតាមពីបនសាមេតបាទប៉ូមេដូសាថយមកគុនទីតុនឆ្វេងសងទុកបានភុំជាប់ដោយបនសាមេតតុនឆ្វេងកំពុលមេដូសាប៉ូមេដូសាមេដូសាប្រាក់ទុកដាក់ទៅវិញដោយបនសាមេតមកគុនអំឆ្វេងអូយបាទកៃនោះសូជ្រឹបបាទចាំជាប់ស្ទឹកដែរហើយក៏បាទថយបន្តិចយកឡើងអើកំពួចំហហ្នឹងជាមែនដូសាមានកំពួពួជាបន្តិចបងសាមេបើទោះបីជាស្ទៀមជាងក៏ដោយតែបច្ចេកទេសបាច់គុណបរិបត្តិបែបពេញខ្លួនបាទតបស្ដាំជាម្ដងតបជាម្ដងពីមែនដូសាធាក់ទុកបងសាមេជាមចាប់ធ្វើអត្រសុកតាមមួយពីបងសាមេអាយ៉ាបាទមែនដូសាថាអ៊ីសាមេទៅរបស់ប៉ុណ្ណាបាទបាទមិនអាចប្រហែលបាននេះស្ដាប់សូមមួយដៃពីបងសាមេស្ដាប់ពីបងសាមេអត់តាប់សូមពីបងមែនដូសាកុំធ្វើបាមួយស្ដាប់ពីបងសាមេអាយុយបាទម្នាក់លេងជាកុំម្នាក់លេងដៃបាទតបតាមសូមពីមែនដូសាបងសាមេចូលសាមេចូលស្រស់ស្អាតកៃសូមពីមែនដូសាអូយបងមែនដូសាជាយមចេះលេងកាយគ្រាបាទប្រគល់ចាំក្រោយជាអ្នកកឡាកោថៃដល់បន្ទូបាទបងសាមេបន្តចូលអ្នកទុំស្ដាប់ពីបងសាមេមកកុំក្រហមបាទបងសាមេស្ដាប់ស្ដាប់ធ្វើស្ដាប់ធ្វើស្ដាប់ធ្វើស្ដាប់អូយបាទ4 5ដៃណៃណៃធ្វើបាទប្រផិតមុខកឡាកោមែនដូសាហើយក៏បងសាមេបាទតបសំពីបងមែនដូសាតបធ្វើសំពីបងសាមេបាទជាតិណាជាតិដូចទឹកភាសាកម្ពុជាអញ្ចឹងតបធ្វើពីបន្តទឹកភាសាកម្ពុជាបាទបំសុតជាមួយបច្ចេកកម្ពុជាស្មាត Triple Filter បាទជួយប្រព័ន្ធប្រសាទពង្រឹងស្មារតីជាពិសេសនេះគឺជួយសុខភាពបាទសាច់ដុំនិងបេះដូងបាទទឹកភាសាកម្ពុជាបាទមានរចនាបាទរចនាបតខ្មែរនៅលើដងស្រស់ស្អាតតបធ្វើសំពីសំណាក់កឡាកោបោមីនូសាក៏សំពីបានសម្រេចដូចគ្នាបាទទឹកទី1គ្រាន់តែសើបបាទសើបក្បាច់គុណគេថាតែតែសិនបាទទឹកពីមែនបាក់ឡាកោបោសម្រេចកែស្ដាប់ពីមែនដូសាចាប់គ្រាបទុំក្នុងសវៀនបាទបោសម្រេចបន្តដល់ចូលបោមែនដូសាធាក់ទុំមួយអោសម្រេចថាអេបាទមែនដូសានេះក៏ធាក់ធាក់អីក៏ធាក់យ៉ាងនេះបាទចាំហើយក៏បោមទៅនឹងសវៀនបាទដល់ចូលបាទឆ្វេងដូចគ្នាបាទឆ្វេងទៅឆ្វេងមកទាត់តាមសងពីមែនដូសាកីឡាករមកពីទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញបាទមកសម្ពេតមកកម្ពុជាទៅច្បាំងអំពៅបាទឆ្វេងជាបន្តពីមកសម្ពេតបាទចប់ទឹកទី1បាទគុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងអេស្ប៉ាញដែលជាគូទី5ទឹកទី2រ៉ាធូបាទទឹកទី2បាទទវិញក្លាកោប៉ូមេដូសាជាមួយនឹងបងសាមេគូអន្តរជាតិកម្ពុជាជាមួយនឹងអេស្ប៉ាញគូទី5នៅក្នុងព្រឹត្តិការណ៍ប្រដាល់គុនខ្មែរទឹកភាសាកម្ពុជាស្នេហ៍ឯគុនខ្មែរបងសាមេដូចចូលធាក់ទុកមួយស្ដាំទៅពោះទឹកពេជ្រឆ្វេងអត់ហើយក៏សងឆ្វេងស្ដាំពីមកសម្រាប់មួយនឹងផងមែនទេសា
ងសមេតហើយខ្ញុំមើលឃើញចំណុចខ្សោយរបស់ព្រមិនសាខ្ញុំចង់វាយក្រោមអើបងសមេតអសងស្ទេចស្ដាំឃើញដល់ឃើញដល់អត់ដល់ហើយក៏ជាយមទៀតអូយមិនយ៉ាងបាទមេតសារៀងរអិលបន្តិចបាទឥឡូវបន្តការប្រគួតជាបន្តទៀតបាទចាប់គ្រៀកកែតតតសងបាទច្រើនពីមកសមេតមកសមេតបាត់ឆ្វេងស្ដាំអត់ចូលទេបាទគុំជាប់ឆ្វេងបន្តតាត់ពីមកសមេតតតសងពីព្រមិនសាមកគុំគៀវកែពីមេតសាអើបងសមេតគ្រៀកចាប់គ្រៀកចាប់គ្រៀកជង្គង់ឆ្វេងដោយបងសាមេតបាទខ្លាចាស់កំពូលបិញមុខឌឺមកសមេតជាមួយនឹងខ្លាចាស់អធិស័យបាទខ្លាចាស់កូនពីធានមកវិញទេអេស្ប៉ាញបាទឥឡូវបន្តជាយឹមចូលដោយបងសមេតបាទតតឆ្វេងដោយបងសមេតបាទមេតសាក៏ជាយឹមសងឆ្វេងស្រាលស្រាលសងតតឆ្វេងដល់តតឆ្វេងអូពីមកសមេតធាក់ទុកដោយមេតសាឆ្វេងដល់បាទហើយក៏បៃកៃសងពីបាទមេនសាអើធានទុបលេងមេនសាបាទប៉ោមេនសាអូយបាទចាប់ជើងក៏វែងទៅឆ្ងាយឆ្ងាយមែនទេបាទលើមនសមេតបន្តចូលបាទហើយក៏ញោតមួយពីប៉ោមេនសាសងតាមដល់ឆ្វេងតាមពីមកសមេតទុតឆ្វេងបាទគ្រាអោបជាប់ពីមនសមេតអូយបាទដែលកាន់តែខ្ញុំខ្លាចទៅដល់ទឹកភាសាកម្ពុជាបន្សំគ្រប់ដំណោះជាមួយបច្ចេកវិទ្យា Smart Trip Computer អរគុណដល់ไอโกลาไอโกลาមានជាមួយមហោបអ្វីក៏ឆ្ងាញ់បន្តចូលដោយកីឡាករមនសមេតមនសមេតបាទតតឆ្វេងពីពូមេនសាបាទស្ដាប់ពីមនសមេតតតឆ្វេងពីមនសមេតមេនសាហាក់ដូចជាខ្ពស់ជាងតែមនសមេតតបបានខ្ពស់គួរដូចគ្នាដល់ស្ដាប់សំស្ដាប់ពីបន្តអាយអើយអូយតតហើយក៏ជឿជើងខ្លួនឯង5 6 7 8ប្រកួតបន្ត continue បាទនៅបន្តការប្រកួតបាទបងមេដសាតតឆ្វេងបន្តមកសម្បត្តិឆ្វេងបន្តឆ្វេងបាទឃើញចំណុចខ្សោយរបស់ឡងក៏បងមេដសាពីមកកមេតបងស្រីជីយឹមចូលបាទចូលហើយក៏តតតាមតពីក៏បងមេដសាធាក់ទុកមួយស្ដាំពីមកមេកែបាទហើយក៏សោកកាយលំវិញពីសម្រាប់ពុំមានដោះស្ដាប់ពីមានដោះបន្តចូលបន្តពីមកសម្បែងធាក់ទុំមួយអើមកសម្បែងចូលចូលហើយក៏ពីមើលតែអាចចិត្តបាត់យ៉ាងនេះកែងកែងស្ដាប់តោពីមកសម្បែងតែចាប់គ្រៀគ្រៀអោបទួលមានដោះទួលទៅហើយចាប់ទឹកទី2នៅឲ្យទឹកចេញក្រៅទឹកភាសាកម្ពុជាស្នាឯកគុណខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងអេស្ប៉ាញដែលជាគូទី5ទឹកទី3ដែលជាទឹកផ្ដាច់ព្រ័ត Final Round ទឹកផ្ដាច់ព្រ័តទឹកទី3មកសម្បែងមកកូនរហោមកកូនគៀវផងមែនទេសាឆ្វេងស្ដាំពីមកសម្បែងសងពេញពីមែនទេសាហាឆ្វេងពីមកសម្បែងកំពុងចិត្តព្រឺមកសម្បែងចូលសូកចូលពោះទឹកមួយឆ្វេងស្ដាំពីមកសម្បែងមែនទេសាទៅចង់បបាក់បិទឲ្យតត់ឆ្វេងសងពីមែនទេសាហាកែកែពេញណាស់ពីមកសម្បែងមកកូនរហោខ្លាចាក់កំពុងបិទមុខឌឺហាឆ្វេងពីមកសម្បែងស្ដាំមកត្រូវហាធាក់ទុំមួយដោយពោះមែនទេសាឆ្វេងសងហើយក៏ឆ្វេងស្ដាំឆ្វេងស្ដាំកែកែអូយក៏ពេះមកដៃអត់ដល់ទេពីបនសមេតអមេនសាជាញោលឆ្វេងឆ្វេងហើយក៏បនសមេតជ្រែកចូលជ្រែកចូលហើយក៏អត់តចេញស្គៀមទេកែងត្រូវលេងផុតពីបនសមេតបាទឆ្វេងដោយបនសមេតបាទលោកកានិកសំផ្លែនគុណដល់ទឹកវិសាកម្ពុជាបន្សុតគ្រប់ដំណោះជាមួយបច្ចេកកម្ពុជាស្មាតត្រីផលវីតអរគុណទៅកាន់អាយជាមួយអាយកូឡាមហុងវិញក៏ឆ្ងាញ់អរគុណទៅកាន់ភេជ្ជបឹកក្លាគីរុជិមកតមដល់ថាមពលខ្លាំងត្រជាប្រពន្ធកអោគ្រីដោយមនសមេតឆ្វេងដោយមនសមេតជ្រើសទួលហើយ
តែដោយសារចង់នាងអារើបាទនៅពេលបោកមួយក៏ដូចចង់យឺតតិចបាទតែអីទេអញ្ញាកណាក៏ងើបមកថាលេងបន្តកម្មវិធីបន្តទៀតបាទឆ្វេង2 2មកសមេតមកគុំក្រុមបាទពីយើងចូលមកសមេតញាក់ស្ដាប់លោកវាយបាទលោកវាយដោយសារថាបាទមែនទៅសាក់ពូពេកមកសមេតចូលបាទរឹកឆ្វេងមកចូលកៃស្ដាប់មិនផុតមិនចុះមិនដល់ទេអធិស្ឫយបន្តចូលពីមកសមេតមែនទៅសាបាទសងទៅវិញនេះគេអូយអូយណៃណាពីមកសមេតមែនទៅសាចង់សង្ហាចិត្តបាទចង់សង្ហាចិត្តសងស្ដាប់ទៅវិញកៃឆ្វេងមកសមេតមកសមេតទីមកដល់ចូលឆ្វេងដល់ទេបាទមកសមេតនេះគឺបំពេញដោយលោកគ្រូក្មេងបាទស្រីរាជបុត្រអូយគ្រូស្រីរាជបុត្រមកពីក្លឹបបណ្ដាគុនខ្មែរបាទអន្តរជាតិ KKF ពេញដែរបន្តអូសមត្ថភាពមិនធម្មតាមិនធម្មតាលោកគ្រូស្រីរាជបុត្របាទឥឡូវបន្តនៅឆ្វេងពីសំណាក់កឡាកោអូមេណូសាមកសមេតចូលស្ដាប់មកមើលអត់ចូលទេផុតពីសំណាក់មកសមេតនេះគ្លៀសស្ដាប់ចូលណៃឆ្វេងស្ដាប់ទៅឆ្វេងមកសមេតអូយបាទមកសមេតចូលនេះម្ដងមកសមេតអើមែនទៅសាថយចាក់ទុកស្រាលស្រាលមកសមេតចាប់បាល់មកចាប់ជើងមកអត់ទេស្រីបាទអើសងវិញអាយ៉ាបាទធ្លាប់ដាក់ថាតបាយបាល់ឲ្យចាប់ចាប់ចាំចាប់បាល់អត់ទេស្រីបាទចាប់ជើងនេះបាទបាទកុំម្ដងទុកមួយឆ្វេងសង2បាទមនសមេតកីឡាករបង្គោលក្រមបាទមែនទៅសាបាទគេមកពីទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញបាទចូលធាក់ទុកមួយសិនមកសមេតតវិញមែនទៅសាបាទឆ្វេងស្ដាប់ពីមកសមេតអើមកទៅសាធាក់ទុកមកដល់មកសមេតឆ្វេងស្ដាប់ឆ្វេងស្ដាប់អើមកមកឆ្វេងបាទពីមកសមេតឆ្វេងស្ដាប់ពីមកសមេតដល់មែនទៅសាថយមែនទៅសាចង់សង្ហាចិត្តចង់គាក់អើចូលមកដល់មកសមេតតឆ្វេងអូទី3ត្រូវបានបញ្ចប់ផលិតផលមិនថាជាភេសជ្ជៈបើកម្លាំងមានគ្នាអត់គ្នាទឹកក្រូចភេសជ្ជៈគ្រប់ប្រភេទស្រាបៀរគ្រប់ប្រភេទព្រមទាំងទឹកវិសាផងដែរបាទហើយជាពិសេសខ្មែររជាទទួលបាន ISO បាទ9001បញ្ជាក់ពីគុណភាពបាទគ្រប់គ្រងប្រព័ន្ធគុណភាពហើយ ISO 14001បញ្ជាក់ពីប្រព័ន្ធគ្រប់គ្រងបរិស្ថាន World Class Operation Management ជាពានរង្វាន់គ្រប់គ្រងច្បាប់ផលិតកម្មលំដាប់ពិភពលោក ASEAN Australian Excellent Award បាទបាទហើយអ្វីដែលសំខាន់យើងឃើញថាទទួលបានមេដាយមាសបាទដល់ទៅ37គ្រឿងពីបាទស្ថាប័ន Mon Selection បញ្ជាក់ពីការវិតម្លៃគុណភាពពោះផលិតផលពីស្ថាប័នអន្តរជាតិអញ្ចឹងមិញមិញមនសមេតចាប់3តឹកបង្គោលក្រហមកីឡាករមនសមេតទទួលជ័យជំនះលើកីឡាករអេស្ប៉ាញបង្គោលខៀវដោយពិតទៅ